កំឡុងចុះរុះរើផ្ទះនិងចាក់ដីថ្មរាល់ថ្ងៃទៅលើផ្ទៃដីច្រើនហិកតាស្របពេលលោកស្រីសុគន្ធារីកំពុងតែតតាំងជាមួយនឹងបុគ្គលសុយនិមលអានឹងប្រាប់តែមាត់តែប្រាប់ទៅប្រាប់ថាសមិញអានេះមករើហ្មងអត់មានក្តាសស្នាមអីទេខ្ញុំបានដំណាក់ដំណងទៅដែរបានគាត់ថាឥឡូវហ្នឹងនៅផ្ដោះសិននឹងសិនទៅចាំគាត់ដោះស្រ័យបានមិននឹងគាត់ដោះស្រ័យយ៉ាងម៉េចបើគេចេះចាក់ទៅថ្ងៃណាក៏ចាក់ដីទាំងអស់ហើយត្រីខ្ញុំនៅមកកុកុកនឹងយកទៅដាក់ណាជារៀងរាល់ថ្ងៃក្នុងអំឡុងខែមេសានិងខែឧសភាឆ្នាំ2024នេះអ្នកសារព័ត៌មានជាច្រើនបានសូមធ្វើបទសម្ភាសន៍ជាមួយនឹងលោកស្រីឈិនសុគន្ធារីជាសកម្មភាពរាល់ថ្ងៃកាលពីថ្ងៃទី9ខែឧសភាឆ្នាំ2024កម្លាំងសមត្ថកិច្ចសង្កាត់គុករការនិងសមត្ថកិច្ចខណ្ឌព្រែកភ្នៅបានចុះមករុះរើរោងចិញ្ចឹមត្រីក្នុងដីលោកស្រីដែលកំពុងមានវិវាទតើលោកស្រីយល់យ៉ាងណាដែរដោយនឹងខ្ញុំធ្លាប់បានជម្រាបជូនសាធារណជនរួចមកហើយថាដីតំណោះនេះជាកម្មសិទ្ធិឯកជនដូច្នេះអាជ្ញាធរត្រូវតែគោរពច្បាប់ដើម្បីជាគំរូដល់ពលរដ្ឋសាមញ្ញតែអាជ្ញាធរសង្កាត់គុករការនិងអាជ្ញាធរខណ្ឌព្រែកភ្នៅបែរជានាំគ្នារំលោភច្បាប់ទៅវិញសកម្មភាពនេះពុំគួរឲ្យកើតមានក្នុងប្រទេសដែលប្រកាន់នីតិរដ្ឋដោយប្រទេសយើងសព្វថ្ងៃនេះឡើយតើចំណុចអ្វីខ្លះដែលលោកស្រីអះអាងថាអាជ្ញាធរសង្កាត់គុករការនិងអាជ្ញាធរខណ្ឌព្រែកភ្នៅរំលោភច្បាប់ចាព្រោះដីនេះនឹងខ្ញុំបានកាន់កាប់និងអាស្រ័យផលដោយស្របច្បាប់តាំងពីឆ្នាំ2008ហើយមកដល់ឆ្នាំ2022រដ្ឋាភិបាលបានចេញអនុក្រឹត្យកាត់ជ្រៀលឲ្យជាកម្មសិទ្ធិទៅឈ្មោះសុយនិមលក្នុងលិខិតរបស់អាយដាមឃួងស្រេងស្នើសុំសម្ដេចដែលចូលកាត់ជ្រៀលដីរបស់នាងខ្ញុំជាង20ហិកតាឲ្យទៅឈ្មោះសុយនិមលនោះអាយដាមឃួងស្រេងបានអះអាងជំរាបសម្ដេចដែលចូលថាឈ្មោះសុយនិមលបានធ្វើលិខិតជាលេខលាក់អសរធានាដោះស្រាយបញ្ហាជាមួយបុគ្គលទាំងឡាយណាដែលតវ៉ាអំពីដីនេះសូមជម្រាបសាធារណជនថាក្រោយពេលដឹងដំណឹងថាមានអនុក្រឹត្យកាត់ជ្រៀលដីនាងខ្ញុំឲ្យទៅឈ្មោះសុយនិមលនាងខ្ញុំបានតវ៉ាទៅសង្កាត់គុករការសាលាខណ្ឌព្រែកភ្នៅនិងសាលារាជធានីភ្នំពេញក៏ប៉ុន្តែឯកឧត្តមឃួងស្រេងមិនបានកោះហៅឈ្មោះសុយនិមលឲ្យមកដោះស្រាយទំនាស់ជាមួយនាងខ្ញុំដែលជាអ្នកតវ៉ាដោយការអះអាងរបស់គាត់ជាមួយសម្ដេចដាច់ចូលឡើយចំពោះការរំលោភច្បាប់របស់អាជ្ញាធរសង្កាត់គុករការនិងអាជ្ញាធរខណ្ឌព្រែកភ្នៅនោះវិញគឺថាដីនេះជាកម្មសិទ្ធិឯកជនដូច្នេះអាជ្ញាធរមិនមានអំណាចអ្វីមករុះរើសំណងក្នុងដីឯកជនដោយមិនឆ្លងកាត់តុលាការបានឡើយឯកឧត្តមឃួងស្រេងបានធ្វើពលងើយកន្តើយចំពោះការរំលោភច្បាប់របស់អាជ្ញាធរសង្កាត់គោករការនិងអាជ្ញាធរខណ្ឌព្រែកភ្នៅនាងខ្ញុំគិតថាឯកឧត្តមឃួងស្រេងប្រហែលជាមិនបានពិនិត្យអង្គហេតុឲ្យគ្រប់ជ្រុងជ្រោយទេនាងខ្ញុំសូមបញ្ជាក់ជូនឯកឧត្តមឃួងស្រេងព្រមទាំងអាជ្ញាធរពាក់ព័ន្ធគ្រប់ជាន់ថ្នាក់មេតាជ្រាបថាទោះបីជាឈ្មោះសុយនិមលបានទទួលអនុក្រឹត្យ265ដែលកាត់ជ្រៀលដីរបស់នាងខ្ញុំជាង20ហិកតាឲ្យទៅគាត់ក៏ដោយក្នុងករណីមានការតវ៉ាឯកឧត្តមឃួងស្រេងរួមទាំងអាជ្ញាធរពាក់ព័ន្ធគ្រប់ជាន់ថ្នាក់ត្រូវតែតម្រូវឲ្យឈ្មោះសុយនិមលមកដោះស្រាយជាមួយអ្នកតវ៉ាឲ្យចប់សពគ្រប់ទៅអាចបន្តនីតិវិធីទៅមុខបានបើមិនអនុវត្តតាមការអះអាងរបស់ឯកឧត្តមឃួងស្រេងដែលលោកអះអាងចំពោះសម្ដេចដាច់ជួរអតីតនាយករដ្ឋមន្ត្រីទេមានន័យថាទាំងឯកឧត្តមឃួងស្រេងនិងអាជ្ញាធរពាក់ព័ន្ធទាំងអស់រួមគ្នាភូតកុហកសម្ដេចដាច់ជួរនាងខ្ញុំមិនមានអ្វីតតាំងជាមួយអាជ្ញាធរដែលបំពេញច្បាប់ដោយប្រើអំណាចយ៉ាងកំរោប្រេបផ្សាយដោយពេលនេះទេពួកគេមិនញញើតអ្វីបន្តិចសោះទោះជាទំនាស់ដីធ្លីមួយនេះត្រូវបានសារព័ត៌មានចុះផ្សាយតាមបណ្ដាញ Facebook ហើយមានអ្នកចូលមើលរហូតដល់ជាង30លានដងហើយក៏ដោយទោះជាយ៉ាងណាក៏ដោយក៏នាងខ្ញុំនៅតែមានជំនឿយ៉ាងមុតមាំលើរដ្ឋាភិបាលដែលមានសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីហើយជាថ្មីម្ដងទៀតនាងខ្ញុំសនពោសូមសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីមេត្តាចាត់ឲ្យមានការធ្វើអត្តកាកិច្ចលើដំណោះដីធ្លីនេះឡើងវិញដោយក្តីអនុគ្រោះដ៏ខ្ពង់ខ្ពស់បំផុតដោយឡែកបើយោងតាមអ្នកសារព័ត៌មានយើងខ្ញុំដែលបានធ្វើបទសម្ភាសន៍ទៅលោកសុយនិមលដោយទូរស័ព្ទទៅមិនមានអ្នកឆ្លើយតបរីឯលោកមេធាវីបានត្រឹមតែទទួលទូរស័ព្ទហើយមិនមានការឆ្លើយនឹងសំណួរអ្នកសារព័ត៌មានជំរាបសួរបងមេធាវីបាទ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 អង្គភាព CNU សូមសួរព័ត៌មានបន្តិចបងមេធាវីដោយសារយើងឃើញថាបងជាមេធាវីរបស់លោកសួយនិវលក្នុងនាមជាម្ចាស់ដីតើការទៀមទារបស់អ្នកចិញ្ចឹមត្រីនៅក្នុងនោះសូមពន្យាពេលក្នុងការចាប់ត្រីយកចេញសិនហើយតើលោកមេធាវីយល់យ៉ាងណាក្នុងសំណើនេះអឡូបងមេធាវី
ឡូបងមេធាវីចំណែកលោកអភិបាលខណ្ឌដែលជាអាជ្ញាធរមូលដ្ឋានខណ្ឌព្រែកភ្នៅអ្នកសារព័ត៌មានខលទៅសុំការបំភ្លឺជុំវិញករណីមានការចោទប្រកាន់ខ្លះៗពីលោកស្រីសុគន្ធារីនិងការសំណុំពរពីអ្នកជួលដីចិញ្ចឹមត្រីតែលោកអភិបាលខណ្ឌបានត្រឹមឆ្លើយថាសូមមកជួបនៅខណ្ឌដើម្បីមើលឯកសារទៅវិញលោកគោរពជម្រាបសួរបងបាទបងប្អូនខលពីអង្គភាព CNU ប្អូនឈ្មោះទូសុភ័ក្រមានការអីបងបាទបាទបងចង់សួរព័ត៌មានខ្លះពាក់ព័ន្ធជាមួយនឹងការចាក់ដីនៅកន្លែងចិញ្ចឹមត្រីនៅសង្កាត់កូរកាបងបាទយកឲ្យខ្លះទៅបាទបងជាចុងក្រោយនេះលោកត្រីឈិនសុគន្ធារីនៅតែទទូចទៅដោះថ្នាក់ដឹកនាំសម្ដេចធិបតីរឿងដែលមិនប្រក្រតីចំពោះករណីមន្ត្រីមិនខ្លាចញញើតរាជរដ្ឋាភិបាលនេះអាណត្តិថ្មីនេះសោះសូមបីអ្នកកាងចាក់ដីថ្មទៅលើដីកំពុងតែមានវិវាទក៏ឃើញពាក់អាវសមត្ថកិច្ចឆកាងដែលធ្វើទាំងបំពេញនៅប្រសាសន៍ថ្នាក់ដឹកនាំមហាផ្ទៃដែលមិនអោយយកកម្លាំងមកកាងជាពិសេសសូមបីលិខិតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃស្នើឯកឧត្តមឃុងស្រេងពិនិត្យនិងធ្វើការណែនាំដល់រដ្ឋបាលសង្កាត់គោករការអនុវត្តឲ្យបានត្រឹមត្រូវតាមដីការសម្រេចចាត់ចែងជាបណ្ដោះអាសន្នព័ត៌មានយើងខ្ញុំគ្រាន់តែចង់ផ្សព្វផ្សាយព័ត៌មានពិតដោយមានការអះអាងពីលោកត្រីសុគន្ធារីតែប៉ុណ្ណោះដោយអង្គភាពព័ត៌មានមិនសម្ដៅធ្វើការរិះគន់បុគ្គលឬស្ថាប័នពាក់ព័ន្ធចំពោះការធ្វេសប្រហែសលើការវាយតម្លៃគុណសម្បត្តិរបស់មន្ត្រីជាសមត្ថកិច្ចណាមួយឡើយហើយក៏មិនអាចកាត់សេចក្តីថាករណីខាងលើនេះវាទៅជាយ៉ាងណានោះដែរប៉ុន្តែប្រសិនបើវាមានជាប់ពាក់ព័ន្ធក្នុងសកម្មភាពពុករលួយឬការប្រព្រឹត្តមិនត្រឹមត្រូវក្នុងប្រតិបត្តិការខាងលើពិតមែនស្ថាប័នពាក់ព័ន្ធគួរតែពិនិត្យពិចារណាឡើងវិញនិងស៊ើបអង្កេតក្រោយជ្រាវឲ្យបានច្បាស់លាស់ដើម្បីយកមកអនុវត្តតាមច្បាប់នៃព្រះរាជាណាចក្រកម្ពុជាអង្គភាពយើងខ្ញុំរងចាំទទួលដោយរីករាយបើមានការផ្សាយទៅមិនគ្រប់ជ្រុងជ្រោយណាមួយសូមមកកាន់ការិយាល័យកណ្ដាល